ចុងខែមេសានេះពលរដ្ឋអាចជិះរថភ្លើងពីកម្ពុជាដល់សង្ហបុរីបានហើយនាំមកជូនលោកអ្នកដោយ Stella អ្នកឯកទេសសម្រាប់តំបន់ធានាស្រុក 100% នៅចុងខែមេសាខាងមុខនេះប្រជាជនខ្មែរទាំងអស់នឹងអាចធ្វើដំណើរពីប្រទេសកម្ពុជាទៅដល់ប្រទេសនៅអាស៊ានដូចជាម៉ាឡេស៊ីនិងសហបុរីក្រោយបានតបជាប់ផ្លូវដែកផ្ទាល់ជាមួយនឹងប្រទេសថៃរួចជាស្រេចក្នុងដំណើរទៅចុះពិនិត្យស្ថានីយ៍រថភ្លើងពីប៉ោយប៉ែតទៅខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី8ខែមេសាឆ្នាំ2019ថ្មីនេះលោកស៊ុនចន្ទរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់ថាផ្លូវដែកកម្ពុជាបានភ្ជាប់ជាមួយថៃរួចជាស្រេចហើយគ្រាន់តែមិនទាន់ដាក់ឲ្យដំណើរការនៅឡើយទេលោកនិយាយថាត្បិតថាភាគីទាំងសងខាងនៅមិនទាន់ចុះកិច្ចព្រមព្រៀងបើកដំណើរការការដឹកជញ្ជូនផ្លូវដែកជាមួយគ្នាក៏ពិតមែនតែឯកសារគ្រប់យ៉ាងបានរៀបចំរួចជាស្រេចអស់ហើយរងចាំតែរដ្ឋាភិបាលទាំងសងខាងចុះកិច្ចព្រមព្រៀងបើកសម្ពោធផ្លូវការតែប៉ុណ្ណោះរដ្ឋមន្ត្រីដ៏មានប្រជាប្រិយភាពរូបនេះបានបន្ថែមថាផ្លូវដែកកម្ពុជានិងថៃត្រូវបើកឲ្យដំណើរការនោះពលរដ្ឋអាចធ្វើដំណើរតាមរថភ្លើងឆ្លងប្រទេសនៅអាស៊ានបានដូចជាម៉ាឡេស៊ីនិងសិង្ហបុរីជាដើមឬធ្វើដំណើរពីបាងកកមកកម្ពុជាឬពីកម្ពុជាទៅបាងកកបានយ៉ាងងាយស្រួលលោកថានៅពេលបើកសម្ពោធផ្លូវដែកនេះខាងថៃនិងកម្ពុជាក៏នឹងចុះកិច្ចព្រមព្រៀងប្រគល់ទូរថភ្លើង4គ្រឿងដល់កម្ពុជាផងដែរដើម្បីជំរុញការដឹកជញ្ជូនផ្លូវដែកកាន់តែទូលំទូលាយនិងងាយជាងមុនថ្មីៗនេះកម្ពុជាទើបតែទិញរថភ្លើងពីប្រទេសមិចស៊ិច3គ្រឿងយកមកប្រើប្រាស់ដោយមួយគ្រឿងតម្លៃ2លានដុល្លារនិងមានបំពាក់ប្រព័ន្ធ Wi-Fi ទូរទស្សន៍ម៉ាស៊ីនត្រជាក់បង្គន់អនាម័យហើយមានល្បឿន80ទៅ90គីឡូម៉ែត្រក្នុង1ម៉ោង